បាទសូមជម្រាបសួរបងប្អូនកំពុងតែទស្សនាខ្សែវីដេអូមួយនេះថ្ងៃនេះខ្ញុំបាទសូមនាំបងប្អូនទៅជួបជាមួយនឹងអាចកំបាំងជុំវិញពិភពលោកចំនួន5ដែលធ្វើឲ្យលោកអ្នកភ្ញាក់ផ្អើលហើយខ្ញុំយល់ថាវាមិនទាន់មានភាពលម្អិតតាក់ទងជាមួយនឹងអាចកំបាំងទាំង5នោះទេក៏ប៉ុន្តែខ្ញុំមានបំណងឲ្យបងប្អូនបានយល់ដឹងបន្ថែមទៀតអំពីរឿងរ៉ាវប្លែកៗនៅក្នុងពិភពលោកបាននិយាយអំពីរឿងចម្លែកដែលកើតមានឡើងនៅលើផែនដីទាំងអស់ក៏ដូចជាអាចកំបាំងនានានៅលើផែនដីអ្នកប្រហែលជាបានដឹងបន្តិចបន្តួចតែប៉ុណ្ណោះពីព្រោះរឿងរ៉ាវនឹងអាចកំបាំងទាំងអស់នោះគឺវាមានចំនួនច្រើនពិបាកនឹងរៀបរាប់ខ្លាំងពេកហើយហើយនៅថ្ងៃនេះអ្នកនឹងបានបង្កើននៅចំណេះដឹងទាក់ទងទៅនឹងរឿងរ៉ាវប្លែកនិងអាចកំបាំងចំនួន5បន្ថែមទៀតទី1Moroki Boulders វាគឺជាដុំថ្មចម្លែកចម្លែកដែលមានរាងជាស្វែដ៏ធំស្ថិតនៅក្នុងប្រទេស New Zealand ហើយអ្វីដែលជាអាចកំបាំងនិងចម្ងល់មិនអាចបកស្រាយបាននោះគឺតើថ្មទាំងអស់នេះវាកើតឡើងដោយរបៀបណាដោយបងប្អូនអ្នកទស្សនាបានឃើញស្រាប់ហើយដុំថ្មដែលមានរាងស្វែនៅក្នុងប្រទេស New Zealand នេះគេនៅតែមិនអាចបកស្រាយអំពីមូលហេតុនៃការកើតឡើងរបស់វានោះទេទី2គឺការផ្លាស់ប្ដូរលំនៅរបស់សត្វការផ្លាស់ប្ដូរលំនៅរបស់សត្វវាគឺជាបាតុភូតធម្មជាតិសត្វធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយទៀតជាធម្មតាក្នុងរដូវដូចគ្នានៃឆ្នាំនីមួយៗយ៉ាងណាក៏ដោយក៏អ្នកវិទ្យាសាស្ត្រនៅតែមិនអាចបញ្យល់អំពីអ្វីដែលធ្វើឲ្យសត្វទាំងនោះត្រូវផ្លាស់ប្ដូរលំនៅក្នុងពេលដំណើរគ្នាយ៉ាងដូចនេះនោះទេបើទោះបីជាសត្វទាំងនោះមានសែននិងប្រភេទខុសៗគ្នាក៏ដោយចំពោះរឿងរ៉ាវទី3គឺរូបចម្លាក់ក្បាលដ៏ធំនៃពីរ៉ាមីតហ្គីហ្សាអ្នកភូកាសាម្នាក់មកពីទីក្រុងប៊ូស្តុនមានឈ្មោះថារ៉ូបឺតស្នូចបានយល់ឃើញថារូបចម្លាក់ព្រះកេសរបស់ស្ដេចផារ៉ាអង្គដែលយើងឃើញសព្វថ្ងៃនៅប្រាសាទពីរ៉ាមីតហ្គីហ្សាដើមឡើយគឺគ្របដណ្ដប់ដោយក្បាលសត្វនាគអសំទោសគឺសត្វតោដោយលោកយល់ឃើញថាវិចិត្រករនៅសម័យនោះបានឆ្លាក់ព្រះកេសរបស់ស្ដេចផារ៉ាអង្គបង្កប់នៅខាងក្រោមក្បាលតោនោះប៉ុន្តែមតិនេះត្រូវបានអ្នកវិទ្យាសាស្ត្រផ្សេងៗទៀតតាត់ចោលចំណែកឯរឿងអាចកំបាំងទី4គឺនិយាយអំពីប្រាសាទពីរ៉ាមីតដដែលគឺប្រាសាទពីរ៉ាមីត Zawijat El Arjen ដែលសាងសង់មិនទាន់រួចរាល់ប្រាសាទពីរ៉ាមីតនេះត្រូវបានគេបិទមិនអោយអ្នកទេសចរចូលទៅអស់រយៈពេលជាច្រើនសតវត្សមកហើយតាមរយៈប្រាសាទពីរ៉ាមីតនេះអ្នកវិទ្យាសាស្ត្របានរកឃើញផ្លូវដើរជម្រៅ 22.86 ម៉ែត្រត្រូវបានគេធ្វើឡើងដោយការកាត់ទម្លុះថ្មកំបោរដ៏រឹងមាំហើយអ្នកវិទ្យាសាស្ត្រមានការងឹងឆ្ងល់ថាតើប្រជាជនអេស៊ីបសម័យកាលនោះធ្វើវាបានដោយរបៀបណាព្រោះព្រោះជញ្ជាំងគឺត្រូវបានកាត់រៀបស្មើល្អខណៈពេលនោះដែរគឺបច្ចេកវិទ្យានៅមិនទាន់ទំនើបនោះទេបាទនេះគឺរឿងដែលស្រដៀងជាមួយនឹងការសាងសង់ប្រាសាទនៅក្នុងប្រទេសកម្ពុជាយើងដែរដំបូងឡើយគេជឿថាវាក៏មិនខុសពីប្រាសាទពីរ៉ាមីតផ្សេងៗដែរដែលកសាងជាភ្នូររបស់ស្ដេចផារ៉ាអង្គគ្រាន់តែទំហំផ្លូវនៅក្នុងប្រាសាទនេះគឺវាមានលក្ខណៈធំជាងនៅប្រាសាទផ្សេងៗទៀតប៉ុន្តែគេបែរជារកមិនឃើញភ្នូររបស់ស្ដេចផារ៉ាអង្គតលទៅសោះលើសពីនេះទៅទៀតទំហំថ្មដែលគេប្រើប្រាស់សម្រាប់ក្រាននៅក្នុងផ្ទៃប្រាសាទគឺមានទំហំធំនិងធ្ងន់ខ្លាំងណាស់អ្នកវិទ្យាសាស្ត្រមានការងឹងឆ្ងល់ថាតើគេសាងសង់ពីរ៉ាមីតនេះក្នុងគោលបំណងអ្វីនិងសាងសង់ឡើងដោយរបៀបណាចំណែកឯរឿងរ៉ាវចុងក្រោយគឺការលើសំឡេងនៅក្នុងកម្រិតទាបរបស់ប្រជាជននៅប្រជុំជនតាវស
អ្នករស់នៅប្រជុំជនតាវដែលនៅក្នុងប្រទេសសហរដ្ឋអាមេរិកគឺនៅរដ្ឋ New Mexico គឺជាប្រជាជនដែលអាចឮសំឡេងនៅក្នុងកម្រិតរលកសំឡេងទាបដែលយើងហៅថា low frequency អស់ជាច្រើនឆ្នាំមកហើយដែលគ្មានមូលហេតុអ្នកនៅក្នុងភូមិបាននិយាយថាគេតែងតែឮសូរសំឡេងរថយន្តធំៗបើកនៅលើផ្លូវខណៈដែលជុំវិញបរិវេណនោះគឺគ្មានផ្លូវធំដែលអាចឲ្យរថយន្តបើកបាននោះទេបាទនេះក៏ជារឿងដែលគួរឲ្យភ្ញាក់ផ្អើលមួយដែរដែលពួកគាត់អាចស្ដាប់ឮនៅសំឡេងនៅក្នុង frequency ដ៏ទាបខុសពីមនុស្សធម្មតាបាទបាទសូមជម្រាបថាអត្ថបទព័ត៌មាននេះគឺដកស្រង់ចេញពី KEP បាទហើយប្រភពដើមនោះគឺ price.me បាទប្រសិនបើបងប្អូនចង់ដឹងព័ត៌មានលម្អិតបងប្អូនគ្រាន់តែចុចនៅលើ price.me នឹងរត់ចូលទៅ link ថ្មីប្រហែលជាភាសាអង់គ្លេសបាទអញ្ចឹងខ្ញុំបាទសង្ឃឹមថារឿងរ៉ាវទាំង5នេះគឺជាចំណេះដឹងថ្មីមួយទៀតសម្រាប់បងប្អូនធ្វើការស្រាវជ្រាវបន្តថាតើរឿងរ៉ាវនីមួយៗទាំង5នោះវាលម្អិតយ៉ាងណាបងប្អូនអាចស្រាវជ្រាវដោយខ្លួនឯងចុះបាទនៅទីនេះគឺខ្ញុំបាទអាចជម្រាបជូនដោយសង្ខេបហើយសូមជម្រាបថាសាច់រឿងទាំងអស់នេះគឺដកស្រង់ចេញពីសារព័ត៌មានខ្មែរយើងមួយបាទដែលមានអក្សរកាត់ថា KEP បាទបើសិនជាបងប្អូនចង់ជ្រាបបន្ថែមអាចចូលទៅក្នុង Google ឬក៏យើងចូលទៅ www.khmaeempire.com បាទនេះបាទខ្ញុំសូមអរគុណសូមជម្រាបលា